បាទជំរាបសួរបងប្អូនថ្ងៃមុនខ្ញុំឈររាយការណ៍ពីចំហៀងថ្ងៃនេះខ្ញុំរាយការណ៍ពីកកូតម្ដងកកូតនាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលគេឲ្យឈ្មោះថា CC ណាតិចណាតិបាទជានាវាចម្បាំងរហូតដល់គេប្រសិទ្ធនាមថាជានាវាពិឃាតនាវាប្រភេទនេះរបស់អាមេរិកនេះគឺទី1លបឿនលឿនបាទលបឿនលឿនហើយការបំពាក់ការប្រយុទ្ធនៅលើនាវានេះក៏ខ្លាំងដែរបងប្អូនអញ្ចឹងវាមានកាភ្លើងតូចកាភ្លើងធំសម្រាប់បាញ់ហើយបន្ទាប់មកមានបំពាក់ប្រព័ន្ធមីស៊ីលបំពាក់កំជ្រួចនៅលើហ្នឹងហើយបំពាក់ប្រព័ន្ធរ៉ាដាអីចាប់ជើងយន្តហោះចាប់អីនៅលើនេះច្រើនណាស់អញ្ចឹងវាជានាវាពិឃាតដ៏មានអានុភាពដ៏ខ្លាំងក្លាមួយរបស់សហរដ្ឋអាមេរិកអញ្ចឹងនាវាហ្នឹងបានមកចូលសម្ចតនៅយើងកាលពីថ្ងៃទី24ហើយរហូតដល់ថ្ងៃទី28ខែមករាបានចាក់ចេញទៅវិញបន្ទាប់ពីសម្ចតនៅនឹងមូលដ្ឋានសមុទ្ររៀមរបស់យើងបានរយៈពេល2 3ថ្ងៃទៅនៅរសៀលថ្ងៃនេះយើងឃើញថានៅឯមូលដ្ឋានសមុទ្ររៀមនេះមានដំណើរជួបសម្ដែងការគួសមដោយមេតបជើងទឹកអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកនេះឈ្មោះថាសាម៉ូអែលប៉ាប៉ារ៉ូគឺថាបានជួបសម្ដែងការគួសមជាមួយនឹងឯកឧត្តមឧបនាយករដ្ឋមន្ត្រីទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិរបស់យើងបាទក្រោយពីជំនួបហើយទៅមានកម្មវិធីដាច់ដោយឡែកមួយទៀតនៅលើនាវានេះគឺការរៀបចំពិធីជប់លៀងនៅលើនាវាហ្នឹងដែលនឹងប្រព្រឹត្តទៅដោយមេតបជើងទឹកអាមេរិកសាម៉ូអែលប៉ាប៉ារ៉ូហ្នឹងជាមួយនឹងមេតបជើងទឹកកម្ពុជារបស់យើងទាសុខាអាដាមទាសុខាគឺរៀបចំធ្វើនៅលើហ្នឹងហើយក៏មានការអញ្ជើញបណ្ដាទូតនៃបណ្ដាប្រទេសនានានៅកម្ពុជាយើងហ្នឹងអញ្ជើញចូលរួមនៅក្នុងពិធីហ្នឹងលើនាវានឹងផងដែរបងប្អូនបាទហើយបន្ទាប់ពីចូលសម្ចតនៅកម្ពុជារបស់យើងពីថ្ងៃទី24មកយើងឃើញថាកងទ័ពជើងទឹកអាមេរិកក៏មានកម្មវិធីផ្សេងផ្សេងជាមួយនឹងកងទ័ពជើងទឹកកម្ពុជារបស់យើងមានការវឹកវើរួមគ្នានៅលើនាវាហ្នឹងអីទៅហើយបន្ទាប់មកពីផ្សំមិញមានការលេងកីឡាលេងអីជាមួយគ្នាដែលជាការពង្រឹងពង្រីកនៅកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងទឹករបស់អាមេរិកជាមួយនឹងកម្ពុជារបស់យើងបាទខ្ញុំចង់រំលឹកជូនបងប្អូនបន្តិចដែរថ្ងៃមុនខ្ញុំរំលឹកម្ដងហើយឥឡូវរំលឹកម្ដងទៀតថានៅមូលដ្ឋានសមុទ្ររៀមនេះជាបញ្ហារកម្មរកុសច្រើនដែរកាលពីប្រហែលឆ្នាំមុនពោលគឺអំឡុងពីឆ្នាំ2016អីមកគឺថាមានភាពរកម្មរកុសគ្នាច្រើននៅមូលដ្ឋានសមុទ្ររៀមហ្នឹងយើងឃើញថានៅក្នុងនោះមានកាសែត The Journal Wall Street របស់អាមេរិកហ្នឹងបានផ្សាយអំពីរឿងថាយើងផ្ដល់ទីតាំងនេះឲ្យកងទ័ពចិនឈ្មោះជើងឈ្មោះអីហើយបន្ទាប់ទៅក៏មានការល្អកក្នុងចិត្តឬក៏ការសង្ស័យអីមួយចំនួនពីខាងអាមេរិកដែរអញ្ចឹងហើយឃើញឲ្យល្អកកគ្នាច្រើនណាស់បន្ទាប់ពីកម្ពុជារបស់យើងចាប់ផ្ដើមធ្វើទំនើបកម្មកែលម្អលើកកម្ពស់សមត្ថភាពមូលដ្ឋានសមុទ្ររៀមនេះអីជាដើមដែលយើងប្រើប្រាស់ថវិការបស់ចិនមានការធ្វើផែចំនួន2មានការស្ដារកន្លងដែលអាចឲ្យនាវាចរាចរបានអីជាដើមហ្នឹងអញ្ចឹងឃើញថាមានភាពរកម្មរកុសមានការដាក់ការសង្ស័យពីសហរដ្ឋអាមេរិកជាដើមហ្នឹងតែឥឡូវយើងឃើញថាអាមេរិកបានចូលមកដល់ហើយក៏បានមើលឃើញជាក់ស្ដែងអញ្ចឹងអាចថានេះគឺជាការជំរះមន្ទិលសង្ស័យហើយក៏ចង់ទាញទៅរឿងកែលម្អនៅមូលដ្ឋានសមុទ្ររៀមនេះដែរបើយើងមិនមានការលើកកម្ពស់សមត្ថភាពមូលដ្ឋានសមុទ្ររៀមយើងមិនជីកយើងមិនស្ដារកន្លងដើម្បីឲ្យនាវាចរាចរបានឬក៏យើងមិនធ្វើផែនេះទេនាវាធំធំចម្បាំងកម្រិតរបស់អាមេរិកនេះអីគឺថាអត់អាចចូលមកដល់មូលដ្ឋានសមុទ្ររៀមនេះបានទេអញ្ចឹងកន្លងមកយើងធ្វើទៅគឺដើម្បីសម្រួលដល់ការចេញចូលនាវាចម្បាំងធំធំអញ្ចឹងអញ្ចឹងឥឡូវនាវាណាក៏អាចចូលនៅមូលដ្ឋានសមុទ្ររៀមនេះបានដែរដូចអ្វី ដែលថ្នាក់ដឹកនាំជាតិរបស់យើងតាំងពីសម្ដេចតេជោរហូតដល់សម្ដេចធិបតីតែងតែបញ្ជាក់អញ្ចឹងឥឡូវនេះបញ្ជាក់ស្ដែងមកពេលដែលយើងធ្វើទំនើបកម្មឲ្យសម្ពោធកាលពីឆ្នាំ2025ហើយទៅគឺនៅមូលដ្ឋានសមុទ្ររាមនេះមាននាវាចម្បាំងខ្នាតធំចេះចូលមកពី3ប្រទេសហើយបូកទាំងអាមេរិកផងមានជប៉ុនមានវៀតណាមហើយនេះលើកទី3ហើយគឺរបស់សហរដ្ឋអាមេរិកហើយក៏នៅបន្តបើកចំហនាវាចម្បាំងនៃបណ្ដាកងទ័ពជើងទឹកនៃបណ្ដាប្រទេសនានាជាមិត្តហ្នឹងក្រោមកិច្ចពង្រីកពង្រឹងកិច្ចសហប្រតិបត្តិការឬក៏ទំនាក់ទំនងគឺអាចចូលមកចតនៅកំពង់ផែនៅមូលដ្ឋានសមុទ្ររាមយើងនេះបានអត់មានអីជាការលាក់បាំងនោះទេបងប្អូនបាទសូមអរគុណ។